សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គមជួបទទួលគ្នាហាមដាំដើមអបមាគុលទាំងនេះជំនវិញផ្ទះដាច់ខាតវាបានត្រឹមតែនាំជំងឺក្រូសារស់នៅមិនចេះសំរងនិងឧបទ្រពចងរាយចោលផ្ទះបំណកតាមជំនឿចាស់ចាស់បុរាណគឺគាត់ហាមដាំជាដាច់ខាតនៅដើមឈើមួយចំនួនព្រោះពួក គាត់ជឿថាពួកវាជាដើមអពមង្គលដើមទាំងនេះរៀបរៀងលុយកាក់ទ្រព្យសម្បត្តិមិនឲ្យចូលផ្ទះរបស់លោកអ្នកទេឲ្យផ្ទុយទៅវិញបែរជានាំជំងឺចូលផ្ទះចំនួនវិញអ្នករស់នៅក្នុងផ្ទះរស់នៅមិនសុខគ្មានសន្តិភាពនឹងគ្នាឡើយតោះឆែកមើលតើមានដើមឈើទាំងអស់នោះឬអត់បើមានគួរពិចារណាກັບចៅជាបន្តទី1ដើមកដស្វា ដ ாம் ជំរចាស់ចាស់បុរាណដ ாம் នេះនាំគេឈ្មោះអសោជដកបរោះៗនៅក្នុងផ្ទះដែលសាតែឈ្មោះរបស់វាអក្រក់ស្ដាំទី2ដ ாம் រមដ ாம் រមត្រូវបានចាត់ទុកជាដ ாம் ស្ដាច់ឆ្នាំនិងស័កសិទ្ធដែលគូររក្សាទុកនៅដីតំណេឬដីចំការទីវត្តអារាមវៀងឡាមិនមែនសម្រាប់ទុកក្នុងផ្ទះប្រជាជនសាមញ្ញទេទី3ដ ாம் លហុងជាការពិតលហុងមាននៅក្រៅផ្ទះប្រជាជនកសិករនិងផ្ទះអ្នកទីក្រុងមួយចំនួន ហើយវាជាដំណាំហូបផ្លែដ៏សាមញ្ញសម្រាប់គ្រួសារនីមួយនីមួយប៉ុន្តែក្លិនដើមលហុងបង្កឲ្យអារម្មណ៍ក្មេងมันសบายចិត្តខឹងក្រហល់ក្រហាយនរឲ្យពួកគេមិនចេះសំរងក្នុងផ្ទះនោះទេគូដើមវានៅຫມត់ទ្វារបងកុំดำជវិញទីធ្លៀផ្ទះទី4ដើមផ្កាចរណៃក្លិនផ្កានេះអាចប៉ះពាល់ដល់ភាពឆាប់វ័យឆាឆាប់ពេញវ័យ មុនអាយុរបស់ក្មេងស្រីនឹងបង្កបញ្ហាដល់អារម្មណ៍ក្មេងស្រីមិនគួរดำវีនៅឡើយទី5ដើមផ្ការំយោលតាមជំនឿបុរាណផ្ការំយោលជាផ្ការ្នំរឿងក្តីក្តាំចូលផ្ទះដឹងចាមន្ត្រីសម័យបុរាណដែលនិយមដើមៗនេះមិនជួយចិត្តដើមនេះទេព្រោះវា្នំរឿងចារឿងរ៉ាវក្តីក្តាំចូលផ្ទះពួកគេអត់ឈប់ទី7ដើមមលិះរួតមលិះរួតហាមดำក្នុងផ្ទះជាដាច់ខាត វាជាដើមដៃស៊ុំក្នុងព្រៃជាទីដែលខ្មោចតែហောင်းសុំអាស្រ័យនៅក្នុងផ្កានេះវានាំមកនៅរឿងគួរឲ្យភ័យខ្លាចនិងជំនឿចោលផ្ទះទី8ដើមផ្កាចំបៃតាមជំនឿដើមនេះអាចដាំតែក្នុងទីធ្លាសាធរណៈឬវត្តអារាមដាំក្នុងផ្ទះវាបង្កឲ្យប្តីប្រពន្ធរកកម្មរកកុសឬអាចឈានដល់បែកបាក់គ្នាទី9ដើមរិស័យដើមរិស័យត្រូវបានប្រាសម្រាប់ផ្សែងខ្មោចនៅសម័យបុរាណតាមជំនឿ ដំដំនេះក្នុងផ្ទះមិនមែនជារឿងល្អទេទោះយ៉ាងណាប្រជាជនសម័យទំនើបចាត់ទុកថាដើមឫសីជាដើមនាំលៀបសំណាងនៅពេលដើមវាតាំងពីតូចនៅ bmod របងចានេះគឺជាអត្ថបទព័រមីនមួយដែលតាក់តងទៅនឹងចាដើមអបិមង្គលជំនាញផ្ទះដែលនាំឲ្យមានជំងឺគ្រោះសានៅមិនចុះសម្រងនឹងឧបត្រកចងរៃចុកផ្ទះនៅពេលដែលយើងដើមវាចា និងខ្ញុំសូមបញ្ចប់នៅព័ត៌មានត្រឹមដល់បែនេះហើយជាចុងក្រោយសូមអរគុណដល់ពុកមាយបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននៅវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ subscribe like និង share channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា